បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់និងចូលចិត្តបាទជួយគាំទ្រមកដល់ Channel YouTube របស់ខ្ញុំបាទបាទនៅថ្ងៃនេះដែរខ្ញុំបានវិលត្រឡប់មកជួបបងប្អូនសាជាថ្មីម្ដងទៀតហើយហើយនៅក្នុងคลิปវីដេអូចំណេះដឹងនេះដែរខ្ញុំសូមធ្វើការបង្ហាញបងប្អូននឹងពីរបៀបផ្ញើរូបភាពឬក៏វីដេអូចេញពីទូរស័ព្ទទី1ចូលមកក្នុងបាទទូរស័ព្ទទី2បានយ៉ាងលឿនដោយប្រើប្រាស់កម្មវិធីរបស់ Quick Share ហើយចំពោះកម្មវិធី Quick Share នេះបងប្អូនអត់មានលុយអ៊ីនធឺណិតឬក៏អត់មាន Wi-Fi ក៏បងប្អូនអាចធ្វើការផ្ញើបានដែរគឺអត់មានពាក់ព័ន្ធគ្នាដែរណាបាទគឺមានន័យថាបើ free តែម្ដងណាបាទលើមសូមធ្វើការបែរកាមេរ៉ាបន្តិចដើម្បីធ្វើការបង្ហាញបងប្អូនលម្អិតនៅលើទូរស័ព្ទដៃរបស់ខ្ញុំទាំងពីរដើមបាទតែម្ដងមានបាទ Oppo បាទហើយនិងបាទ Samsung បាទពេលនេះខ្ញុំចង់ធ្វើការផ្ញើរូបភាពឬក៏វីដេអូចេញពីទូរស័ព្ទដៃបាទ Oppo ចូលមកក្នុងទូរស័ព្ទដៃបាទ Samsung ដំបូងនឹងខ្ញុំទៅឆែករូបភាពបងប្អូនមើលសិនបាទចូលមកក្នុងបាទវិចិត្រសារឬក៏ Gallery បាទនេះរូបភាពគឺ0តែម្ដងគឺអត់មានទេចុចមក album បាទអត់មានតែម្ដង0ណា0 0អញ្ចឹងណាបាទអញ្ចឹងលើទូរស័ព្ទដៃបាទត្រូវផ្ញើទុកឲ្យស្ងៀមសិនរៀបចំលើទូរស័ព្ទដៃដែលត្រូវទទួលសិនណាបាទអញ្ចឹងរបៀបរៀបចំបងប្អូនគ្រាន់តែបាទយកម្រាមដៃបងប្អូនធ្វើការបាទអូសពីលើចុះក្រោមមួយមករួចយកអូសពីរដងមួយទៀតបាទពីរដងបែបនេះហើយបងប្អូនធ្វើការបាទទាញរកកម្មវិធី Quick Share បើសិនជាអត់មានទេវាមានន័យថាលាក់ណាបាទអញ្ចឹងបងប្អូនធ្វើការបាទទាញយកកម្មវិធីនោះមកអញ្ចឹងរបៀបទាញបងប្អូនចុចពីលើខ្មៅដៃនៅខាងលើនេះបាទចុចបន្តុកមករួចចឹងបងប្អូននឹងឃើញបាទកម្មវិធី2អញ្ចឹងបងប្អូនចុចកន្លែងពេញយកតែម្ដងមកណាបាទអញ្ចឹងបងចុចកន្លែងកែនេះមកដើម្បីទៅទាញយកកម្មវិធីដែលលាក់ហ្នឹងណាបាទបាទចំពោះកម្មវិធីដែលបងប្អូនធ្វើការអស់មកឃើញគឺមានសញ្ញាដកអញ្ចឹងកម្មវិធីដែលលាក់បាទនៅខាងក្រោមនេះបាទអញ្ចឹងខ្ញុំធ្វើការទាញយកកម្មវិធី Quick Share ហ្នឹងនេះបងប្អូនកម្មវិធី Quick Share បាទរូបបែបហ្នឹងបាទហើយគេដាក់ថាបាទ Quick Share ចុចបន្តុកពីលើហ្នឹងមកអធិស្ឋានបងប្អូនបាទអញ្ចឹងខ្ញុំរកប្រឡោះដាក់សិនបាទរកប្រឡោះដាក់នៅខាងលើហ្នឹងណាអញ្ចឹងរបៀបទាញយកបងប្អូនធ្វើការស្កត់ឲ្យជាប់មករួចហើយអោសបាទអោសយកដាក់ខាងលើហ្នឹងមករួចហើយបន្លែងវិញនេះបងប្អូននឹងឃើញកម្មវិធី Quick Share បាទរត់មកនៅខាងជួរដកគេមានន័យថាបងប្អូនធ្វើការអោសមកគឺឃើញតែម្ដងណារួចបងប្អូនចុចរួចរាល់នៅខាងក្រោមហ្នឹងណាបាទតែប៉ុណ្្នឹងគឺជាប់ហើយរួចបងប្អូនធ្វើការបេកថយក្រោយមួយមកបាទរួចអូសសារថ្មីបាទ1បាទ2រួចហើយធ្វើការទាញរកកម្មវិធី Quick Share ហ្នឹងបាទនេះបាទចុចបន្តុកបើកមកពេលបងប្អូនចុចបន្តុកបើកលើទូរស័ព្ទដៃ Samsung បងប្អូនចុចយកប្រឡោះនេះដែលមានពាក្យថាគ្រប់គ្នាហ្នឹងណាចុចថិចយកមករួចហើយចុចរួចរាល់បាទចំពោះកម្មវិធី Quick Share ហ្នឹងតម្រូវបងប្អូនធ្វើការបើកកម្មវិធី Quick Share មួយហើយនឹង Bluetooth មួយអញ្ចឹងចាំមើលមើលតើអូសមើលតើ Bluetooth ឃើញបើកអត់បាទនេះបាទបើក Bluetooth មួយហើយនឹងបាទកម្មវិធី Quick Share នឹងដែរណាបាទអញ្ចឹងទទួលបានហើយបាទទុកឲ្យស្ងៀមសិនចូលមកទូរស័ព្ទដៃដែលត្រូវផ្ញើបាទដែលត្រូវផ្ញើចេញណាអញ្ចឹងបងប្អូនធ្វើការថិចយករូបភាពណាឬក៏វីដេអូណាដែលត្រូវបាទផ្ញើទៅអញ្ចឹងថិចយកទាំងអស់តែម្ដងមានបាទរូបភាពបាទ30វីដេអូ2ណាបាទអញ្ចឹងចុចចាំមករួចហើយគ្រីសយកទាំងអស់មកនេះ CR ហ្នឹងនេះបាទហើយវីដេអូនេះបងប្អូនបើសិនជាបងប្អូនផ្ញើតាម Bluetooth ឬក៏ផ្ញើតាម Telegram បាទណាបាទគឺយូរណាស់បងប្អូនបាទបងប្អូនឃើញអត់វីដេអូដែលត្រូវថតលើកាមេរ៉ាបងប្អូនសាកល្បងផ្ញើទៅបាទទៅដឹងណាបាទអញ្ចឹងមកដល់ចំណុចនេះបងប្អូនគ្រីយកអស់ហើយបាទរួចចឹងបងប្អូននេះឃើញវងមូលបតែងគ្នា3ដែលមានពាក្យថា send នេះបាទអញ្ចឹងបងប្អូនចុចបន្តុកមកបាទឬបងប្អូនយកខាងលើគេគេដាក់ថា share បាទវានាបាយបាទ share បាទអញ្ចឹងបងចុចពីលើហ្នឹងមកពេលនោះចូលមកដល់កម្មវិធី Quick Share តែម្ដងនេះបាទលើត្រូវផ្ញើទៅនេះពេលបងប្អូនបើកត្រង់ហ្នឹងនឹងឃើញនេះបាទ model Samsung អីចឹងណាបាទពេលបងប្អូនបើកនៅលើស័ព្ទដៃ Samsung បាទគឺឡើងមកដល់ត្រង់ហ្នឹងតែម្ដងបាទគឺវាស្គាល់គ្នាណាបាទរួចហើយបងចុចពីលើ model ទូរស័ព្ទហ្នឹងមកគេដាក់ថា phone ហ្នឹងណាបាទឥឡូវខ្ញុំចាំទទួលបាទរួចហើយចុចទទួលហ្នឹងមកយកប្រមកជាស្រ័យណានេះបងលោតមកហើយ3 បាទរៀងតឹងបងប្អូនដោយសារតែវីដេអូមិញបើសរុបចូលគ្នាវាឡើងពី10នាទីហើយបាទបើសិនជារូបភាពមកវូទេបាទលឿនណាបាទអញ្ចឹងដោយសារតែមានវីដេអូមួយដែរដល់ពេលមានវីដេអូ2ហើយសរុបចូលគ្នាពី10នាទីបងប្អូនបាទគិតមើលទៅបើសិនជាបងប្អូនផ្ញើតាមរយៈ Telegram ឬក៏ Messenger បានគឺបាទស៊ីបាទអ៊ីនធឺណិតច្រើនដែរបងប្អូនបាទហើយបើសិនជាបងប្អូនផ្ញើតាម Bluetooth ទៀតខ្ញុំវាយអស់ហើយបាទ10នាទីលើបានផ្ញើចេញបានណាហើយនេះបងប្អូនធ្វើការផ្ញើដូចជាមិនដល់1នាទីផងនេះបាទចិត្តពេញហើយថា1នាទីចុះបាទហើយវីដេអូពី10នាទីបងប្អូនបាទលឿនណាបាទនេះបាទ95ហើយ96 98បាទពេញនេះរួចបងប្អូនធ្វើការបាទចុចបិទឬក៏បើកតែម្ដងក៏បានដែរឥឡូវធ្វើការចុចបិទរួចហើយចូលឆែកមើលនៅក្នុងបាទវិចិត្រសាលការីហ្នឹងបងប្អូនឃើញហើយបាទនេះចូលមកក្នុងគឺឃើញតែម្ដងនេះបាទរូបភាពណាអញ្ចឹងបងប្អូនចង់ដឹងថារូបភាពមានប្រមាណអីប្រមាណបងប្អូនចុចកន្លែងអាល់ប៊ូមបាទរួចហើយបងប្អូននេះឃើញថ្មីថ្មី32អញ្ចឹងមានវីដេអូបាទ Quick Share នេះមានវីដេអូ2ហើយនឹងបាទរូបស្លឹកហ្នឹងបាទចំនួន30បាទឃើញដូចតិចទេបងប្អូនតែពេលផ្ញើទៅមិនដឹងថាច្រើនណាបាទអញ្ចឹងលើទូរស័ព្ទដៃបើសិនជាបងប្អូនចង់ផ្ញើបាទចេញពីទូរស័ព្ទដៃបាទ Samsung ចូលទូរស័ព្ទដៃ Oppo បាទរៀងតម្រង់ខុសគ្នាណាបាទពេលដែលបងប្អូនចូលមកក្នុងទូរស័ព្ទដៃបាទអឺ Oppo បងប្អូនធ្វើការបាទអូសមកអូសដូចមិញដែររួចចាអូសម្ដងទៀតបើសិនជាបងប្អូនធ្វើការអូសទៅគឺអត់ឃើញបងប្អូនរកសញ្ញាខ្មៅដៃនេះដែលមាននៅខាងក្រោមមានដូចជាបាទ4ជ្រុងហើយបាទតំណាងឲ្យខ្មៅដៃចុចលើហ្នឹងមករួចហើយបងប្អូននឹងចំណាំនៅខាងក្រោមមានន័យថាកម្មវិធីធ្លាក់បាទអញ្ចឹងបងប្អូនធ្វើការអូសរកកម្មវិធី Quick Share មកនេះ Quick Share នេះបងប្អូនណាបាទរួចហើយទាញមកស្កត់ឲ្យជាប់ទាញចេញមករួចហើយដាក់ត្រង់ហ្នឹងមកប្រឡែងបាទតែប៉ុណ្្នឹងគឺជាប់ហើយទៅលើសាប់ដៃបាទ Oppo ដូចជាមានចុចពាក្យថារួចរាល់ទេតែប៉ុណ្្នឹងទៅបាទគឺជាប់ហើយរួចហើយបងប្អូនធ្វើការបែកថយក្រោយគឺ clear ចោលទៅលើ clear ចោលសិនរួចហើយចូលមកសារថ្មីបងប្អូនធ្វើការបើក Bluetooth មួយបាទរួចហើយបងប្អូនបើកកម្មវិធី Quick Share នេះចំហចោលមួយណានេះបងប្អូន Quick Share នេះចុចបន្តុកមកបាទលើទូរស័ព្ទដៃបាទ Oppo បងប្អូនកុំចាកចាញ់ណារួចហើយបើសិនជាបងប្អូនចង់ទទួលបងប្អូនចុចនេះឲ្យឃើញកន្លែងហ្នឹងបាទដាក់ទទួលយ៉ាងមកណាបាទរួចហើយបងប្អូនទុកឲ្យស្ងៀមសិនបាទឥឡូវសូមការផ្ញើចេញពីទូរស័ព្ទដៃបាទ Samsung ទៅវិញម្ដងណាផ្ញើរូបដដែលបងប្អូនបាទចុចស្កតមួយមករួចហើយចុចនេះវាថាចែកបាទរំលែកហ្នឹងដែលមានវងមូលបតែងគ្នា3បាទរួចហើយនេះ Quick Share ចុចបន្តុកមកនេះបាទ Oppo បាទ Oppo អញ្ចឹងមានឈ្មោះបងប្អូនមើលឈ្មោះផងនេះគេដាក់ Oppo ណាបងប្អូនចំណាំតែប៉ុណ្្នឹងទៅនេះ Oppo ចុចបន្តុកទៅលើហ្នឹងមកបាទរួចហើយចុច accept accept នេះបងទទួលមានន័យថាទទួលណាទទួលយកបាទយើងបងរូបភាពមួយស្លឹកប្រុចបាទលឿនមែនតើបងណាបាទរួចហើយបងអូនចុចបាទview download ហ្នឹងមកដើម្បីទៅមើលរូបភាពឬក៏ save ទុកណាបាទប៉ុណ្្នឹងទៅបងចុចមកកន្លែង phone នេះបងបាទ photo ហើយទៅមើលកន្លែងបាទ album បាទរួចហើយចុចនេះរូបភាពហ្នឹងគឺមានបាទ32អញ្ចឹងបងឃើញទាំងអស់គ្នាហើយលើឡើងមួយទៀតបាទ33នេះរូបភាពមិញគឺ2ណាបាទផ្ញើតាម Quick Share មួយហើយនឹងបាទរូបភាពនៅក្នុងនឹងស្រាប់បាទអញ្ចឹងងាយងាយស្រួលបងប្អូនអត់មានអីពិបាកទេបាទហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយមិនឃ្លីបបងប្អូនទៅបាទក៏សូមជូនពរជូនជ័យដល់បងប្អូនរកទទួលទីមិនបានហើយបើសិនជារាល់ការនិយាយស្ដីរបស់ខ្ញុំមានលើសលួសខ្វះខាតត្រង់ចំណុចណាខ្ញុំបាទក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងបាទនេះពីនេះដែរខ្ញុំបាទក៏សូមអរកាយជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទបាយបាយ។